បាទទស្សនិកជនធ្លាប់តែទទួលជ្រាបថាតារាចម្រៀង3រូបគឺសុទ្ធសឹងតែមានសមត្ថភាពផ្នែកបញ្ចេញទឹកដមសម្លេងប៉ុន្តែលោកអ្នកមិនបានដឹងថាពួកគាត់មានសមត្ថភាពផ្សេងមួយទៀតក្នុងការបញ្ចេញសមត្ថភាពផ្នែកបាល់ទាត់ដល់ឡាយទេបាទនៅក្នុងថ្ងៃនេះបាទផ្ទះតារាបានជួបសម្ភាសន៍ដោយផ្ទាល់ជាមួយតារាចម្រៀង3រូបបាទដែលគាត់បានបង្ហាញអំពីបទពិសោធន៍ក៏ដូចជាសមត្ថភាពមួយចំនួនពាក់ព័ន្ធជាមួយនឹងកីឡាបាល់ទាត់ចង់ដឹងថាតារាទាំង3រូបរបស់យើងគាត់មានសមត្ថភាពផ្នែកបាល់ទាត់កម្រិតណានោះបាទសូមរីករាយទស្សនាជាមួយនឹងកិច្ចសម្ភាសន៍ខ្លីៗបាទក៏ពិតខ្ញុំមុននឹងខ្លាយជាអ្នកជំនាញខ្ញុំចូលចិត្តលេងបាល់តាំងពីនៅខេត្តមកម្ល៉េះបាទហើយក៏ធ្លាប់លេងដល់តាមខេត្តជាប់ភូមិភាគខេត្តអីចឹងដែរហើយដល់ទៅយើងខ្លាយទៅជាអ្នកជំនាញអាជីពជាអ្នកសិល្បៈក៏នៅតែចូលចិត្តបាល់ទាត់ខ្ញុំចូលលេងបាល់តាំងពីខ្ញុំនៅក្មេងខ្ញុំចាំបានអាយុ6 7ឆ្នាំខ្ញុំចូលលេងបាល់ហើយហើយបន្ទាប់មកក្រោយមកទៀតខ្ញុំចាប់ផ្ដើមដឹងក្តីគឺខ្ញុំបានលេងបាល់ពានរង្វាន់ស្រុកពានរង្វាន់ខេត្តគឺខ្ញុំធ្លាប់លេងហើយកាលនោះគឺខ្ញុំទទួលបានជ័យលាភីដែរហើយសម្រាប់ពានពាក់កណ្ដាលអាជីពគឺខ្ញុំធ្លាប់ឈ្នះជាមួយនឹងក្រុមរបស់ខ្ញុំបានផងដែរអញ្ចឹងបើនិយាយទៅបទពិសោធន៍បាល់ទាត់អាចនិយាយបានថាខ្ញុំមិនមែនជាកីឡាករអាជីពមែនតែខ្ញុំលេងតាំងពីតូចមកខ្ញុំបើនិយាយពីចេះបាល់ទាត់មុនខ្ញុំចេះច្រៀងទៅទៀតគឺតាំងពីខ្ញុំនៅរៀនបឋមសិក្សាម្លេះរហូតដល់ចូលដល់យុវវ័យហើយខ្ញុំក៏បានចូលរួមប្រកួតជាច្រើនក្នុងនោះដែរគឺខ្ញុំបានបង្កើតនៅក្លឹបសំនៀងមាសរហូតដល់ការប្រកួតពានរង្វាន់កីឡារំបីទាំងអស់គ្នាក្នុងឆ្នាំ2008ក្នុងចំណោម32ក្រុមគឺក្រុមរបស់ខ្ញុំបានទទួលជ័យជំនះបានលើកពាននៅក្នុងឆ្នាំ2008គឺក្រុមសំនៀងមាសអ្នកដែលចូលចិត្តលេងកីឡាគឺជាឆ្ងាយពីគ្រឿងញៀនសុខភាពល្អហើយនាំឲ្យមនុស្សដែលមិនស្គាល់គ្នាអាចស្គាល់គ្នាតាមរយៈកីឡាបានដែលវាជាចំណងមិត្តភាពដ៏ល្អនៅពេលដែលបងប្អូនស្រឡាញ់កីឡាចូលចិត្តលេងកីឡាបងខ្ញុំលេងអវងសងក៏បានស្លាប់ក៏បានតែខ្ញុំបានខ្ញុំចូលចិត្តលេងខ្សែបំរើដោយសារតែខ្សែបំរើគឺជាស្នូលមួយសម្រាប់នាំបាល់ពីក្រុមមកលើនាំបាល់ពីលើមកក្រុមខ្ញុំលេងស្លាប់បំរើខាងស្ដាំឬខាងឆ្វេងខ្ញុំលេងនេះក្នុងគោលដៅតែម្យ៉ាងគឺចង់ឲ្យបណ្ដុះគំនិតប្រជាពលរដ្ឋខ្មែរបងប្អូនក៏ដូចជាយុវជនយុវនារីឲ្យគាត់ចូលរួមលេងកីឡាទាំងអស់គ្នាសម្រាប់ខ្ញុំបាទជាមួយបាទតនខ្ញុំមិនដែរបោះបង់ចោលទេគឺឲ្យតែពេលដែលខ្ញុំតនេពីសិល្បៈគឺខ្ញុំមានក្រុមលក្ខណៈថាលេងបាល់ដើម្បីសុខភាពអត់ចោលទេរៀងវាជានិស័យដែលខ្ញុំឆ្លាញ់ផ្នែកសិល្បៈកីឡាគឺធ្វើដើម្បីសុខភាពរបស់ខ្ញុំគឺខ្ញុំឆ្លាញ់ទាំងពីរបាទកីឡាបាល់ទាត់នៅពេលដែលយើងឡើងគីឡូច្រើនគឺវាពិបាកឲ្យសម្រាប់កីឡាករមួយមួយបាទអញ្ចឹងត្រូវព្យាយាមឲ្យយើងហ្វឹកហាត់ឲ្យបានច្រើនលេងឲ្យបានច្រើនដើម្បីឲ្យស្រក់គីឡូទៅព្រោះធម្មតាមនុស្សតែធាត់ប្រហាក់នឹងធ្វើអេកសសាយកីឡាបាទប្រហាក់ជាងមនុស្សដែលស្គមបាទមិនដូចអត់មានឡើងគីឡូទេបាទនៅចិត្ត4ហ្នឹងទៅនៅដំណែលបាទហើយការងារប្រគំមន្ត្រីតាមខេត្តឯងគឺយប់ជ្រៅដល់ពេលចឹងទៅយើងញ៉ាំយប់ដល់ពេលចឹងទៅគីឡូយើងឡើងយកមានពេលហាត់ប្រាណដល់បើសិនយើងទៅលេយើងមានពេលលេងបាល់ច្រើនឬយើងមានពេលលេងកីឡាផ្សេងៗច្រើនអាហ្នឹងគីឡូសក់តាមហ្នឹងដែរយើងលេងបែបវ័យសម្រាប់វ័យចាស់គឺយើងទុបប៉ះយើងលេងបាល់ខ្លីៗបាទគឺអញ្ចឹងយើងអាចលេងឈ្មោះខ្ញុំអាចរត់ក្នុងម្តង45នាទីដល់ខ្ញុំលេងស្លាប់ខ្ញុំអាចឡើងចុះបានបាទបើសិនខ្ញុំអាចសម្រក់គីឡូបានអាច4ទៅ5គីឡូទៀតគឺលឿនខ្ញុំអាចនឹងមាននឹងភាពលឿនជាងមុនបានច្រើនគូលេងស្លាប់គឺត្រូវការប្រើលឿនទាំងឡើងស្ការចុះហើយនឹងកម្លាំងជើងនៃការបញ្ជូនបាល់ទៅឲ្យខ្សែប្រយុទ្ធគឺឲ្យក្នុងក្រុមដើម្បីតបបញ្ចូលទីក្នុងមានពេលទៅនេះខ្ញុំនៅតែមកចូលរួមហើយមិនដឹងថាតើអាយុប្រហែលដល់ខ្ញុំគិតថាឈប់លេងកីឡាពីព្រោះថាខ្ញុំស្រឡាញ់កីឡាបាទស្រឡាញ់កីឡាបាល់ទាត់មែនទេតោះបើសិនជាមានញឹកសិល្បៈមួយខែអាចលេងបានតែមួយថ្ងៃទេឬក៏ពីរថ្ងៃទេតែបើសិនជាយើងតនេដូចជារដូវវស្សាយើងអាចលេងក្នុងមួយខែ6ទៅ7ដងដែរបាទពេលខ្លះទៅរត់បាល់ទាត់កណ្ដាលថ្ងៃក៏មានអ្នកខ្លះក៏និយាយថាអូមួយតារារត់បាល់ទាត់កណ្ដាលថ្ងៃព្រោះពេលខ្លះយើងស្រឡាញ់ហើយយើងស្រឡាញ់យើងអត់ដឹងត្រូវនិយាយម៉េចពេលខ្លះយើងស្រឡាញ់កីឡាទោះបីថ្ងៃដល់ធ្វើមុខយើងខ្មៅសបុលយើងមិនពោប៉ុន្តែយើងនៅតែស្រឡាញ់យើងនៅតែចូលរួមជាធម្មតាយើងមនុស្សម្នាក់ម្នាក់តែតែចង់បានឲ្យខ្លួនឯងស្អាតចង់ឲ្យបានជួយល្អចឹងណាប៉ុន្តែមានមនុស្សខ្លះគាត់ជួបខ្ញុំនៅក្រៅដូចបងផ្ទាល់ចឹងគេថាអូខេមនៅក្រៅគេថាមិនមែនខ្មៅទេគេថាដូចសបល់សដាយបាយឬក៏គាត់មិនសូវសប៉ុន្តែខ្ញុំអត់អន់ចិត្តហើយក៏ខ្ញុំមិនមានអារម្មណ៍ខឹងទេព្រោះងាកទៅមើល10ឆ្នាំមុនខ្ញុំគឺជាមនុស្សម្នាក់ដែលអាចនិយាយថាសបល់ខ្មៅតែម្ដងមិនមែនសដាយបាយគឺខ្មៅតែម្ដងទីច្រើនពួកខ្ញុំលេងបាល់
chơn mà tết ngày nó có bay tới 4 ngày đây và nó tới đài liên crom cuột chẳng tới dương lên khana tu mình chẳng tới dương lên buồn nẹt đọc nẹt chẳng tới bà ta mà vậy để dương ai thơ tới bà phù cây lá ở trong bài chữ về liên ai rồi thôi từ dương miên phía dương ai cho luôn tận mặt bà ở xem phim mát cứ miên crom mũi mũi ở bằng khem crom bụi nhóm ở crom town đại phần một phần đông mà nhóm chỉ mới qua thôi nên là bom pháo này dân score cái này có cho chất lên cái là tại mình chỉ crom mà chi tiết cái còn là chỉ crom môi đại lên xem đẹp sọc có thiệt là phần nào cái pi khiom liên lục chào được thi lục nỉ crom trong nó không ai off pi smart kêu con cá lên nhà bán chỉ chụp vạn kia chỉ môi crom hà hong